បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការ upgrade account បាទជាមួយនឹង website ដែលមានឈ្មោះថាបាទ PTCSAGA បាទ PTCSAGA នេះគឺជា website មួយដែលអាចឲ្យបងប្អូនទាំងអស់គ្នារកលុយបានដោយគ្រាន់តែធ្វើការ click ទៅលើពាណិជ្ជកម្មហើយសម្រាប់ការ click ទៅលើពាណិជ្ជកម្មដើម្បីទទួលបានលុយនេះគឺទៅតាមក្រុមនីមួយបាទដោយសារតែខ្ញុំនៅក្នុងក្រុម3ហើយដោយសារក្រុម3នេះគឺមានចំនួនទឹកប្រាក់បាទគឺចាប់ពីបាទមួយ click ណាបាទគឺ 0.0 បាទ34បាទហើយនេះគឺជាក្រុម3ដែលខ្ញុំអាចធ្វើការរកលុយបានក្នុងមួយថ្ងៃអាចរកបាន53សេនណាពី website មួយនេះសម្រាប់ការរកលុយគឺវាមិនអាចរកបានច្រើនតាមចិត្តដែលយើងចង់ធ្វើការចង់បានទេប៉ុន្តែបើសិនជាយើងគ្មានការតស៊ូឬក៏យើងមិនធ្វើការព្យាយាមក្នុងការរកលុយតាមអនឡាញទេគឺបងប្អូនអរគ្នានៅតែមិនបាទទទួលបានលុយដើម្បីយកមកចាយដដែលតើឥឡូវបងប្អូនអរគ្នាខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះសិនមុននឹងធ្វើការបង្ហាញពីរបៀបនៃការ upgrade account ដើម្បីឲ្យទៅឡើងទៅ level មួយទៀតបាទឥឡូវមុននឹងធ្វើការបង្ហាញរបស់ខ្ញុំទៅកាន់បងប្អូនអរគ្នាសូមបងប្អូនដែលថ្មីដែលមិនទាន់បាន subscribe ទៅលើ channel របស់ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើកណ្ដឹងនៃចំណេះដឹងបាទឬក៏ពាក់ព័ន្ធទៅលើការរកលុយតាមអនឡាញផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះតោះឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយជាមួយនឹង app មួយនេះអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់គ្នាដើម្បីធ្វើការចុះឈ្មោះបាទឥឡូវឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះដើម្បីធ្វើការចុះឈ្មោះបានបងប្អូនទាំងអស់គ្នាត្រូវកលេចមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាបាញ់ចុះក្រោមបើយើងចុចនៅលើនឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅត្រង់ចំណុចហ្នឹងបងប្អូនទាំងអស់គ្នានឹងឃើញ link មួយបាទនៅខាងក្រោមវីដេអូមួយនេះដែលខ្ញុំបានធ្វើការដាក់បាទចុចលើ link ដើម្បីធ្វើការចុះឈ្មោះបាទហើយឥឡូវបងប្អូនទាំងអស់គ្នាចុចនៅលើ link ហ្នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើ link របស់ខ្ញុំបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់មួយបាទគឺជាទម្រង់ដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការចុះឈ្មោះហើយតោះឥឡូវបងប្អូនទាំងអស់គ្នាចុចនៅលើកន្លែងសញ្ញាត្រី3នេះមកបាទកន្លែងនេះណាបាទសញ្ញាត្រី3បន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើកន្លែងសញ្ញាត្រី3គឺបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា sign up បើសិនជាបងប្អូនទាំងអស់គ្នាមិនបានចុចត្រង់ចំណុចហ្នឹងទេគឺយើងអាចចុចកន្លែងក្បាលមនុស្សមកគឺវានឹងមានពាក្យថា log in ហើយនឹង sign up ដូចគ្នាណាឥឡូវយើងចុចលើពាក្យ sign up ហ្នឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា sign up ហើយបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះបាទគឺជាកន្លែងដែលបងប្អូនទាំងអស់គ្នានឹងត្រូវបាទធ្វើការចុចគ្រីសនៅត្រង់ចំណុចហ្នឹងតែម្ដងបាទយើងចុចលើកន្លែងគ្រីសហ្នឹងមកបាទនៅពេលដែលយើងចុចគ្រីសហើយបងប្អូនអរគ្នានឹងឃើញសញ្ញាគ្រីសហើយបាទនៅពេលដែលយើងចុចកន្លែងហ្នឹងទៅបាទបន្តមកទៀតបងប្អូនអរគ្នាបន្ទាប់ពីចុចគ្រីសហើយបងប្អូនអរគ្នាចុចនៅខាងក្រោមនេះបាទចុចខាងក្រោមនេះណាបាទចុចខាងក្រោមហ្នឹងមកបន្ទាប់មកបងប្អូនអរគ្នានឹងចូលមកកាន់ទម្រង់ថ្មីមួយបាទដែលជាទម្រង់មួយដែលយើងត្រូវធ្វើការចុចឈ្មោះនិងបំពេញព័ត៌មាននៃការចុះឈ្មោះរបស់យើងបាទឥឡូវនេះគឺយើងនឹងចូលមកកាន់ទម្រង់មួយទៀតហើយបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការចុះឈ្មោះជាមួយនឹង website មួយនេះឥឡូវខ្ញុំនឹងធ្វើការបង្ហាញបន្តិចបាទនៅខាងលើនេះគឺគេដាក់ថា username បាទគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការដាក់ឈ្មោះរបស់បងប្អូនទាំងអស់គ្នាដោយពុំចាំបាច់ធ្វើការដកឃ្លាឡើយបងប្អូនទាំងអស់គ្នាអាចធ្វើការផ្ដើមដោយអក្សរធំក៏បានអក្សរតូចក៏បានបាទហើយយើងមិនចាំបាច់ធ្វើការដកឃ្លាទេបន្ទាប់មកយើងក៏លេខមកមើលខាងក្រោមនេះវិញបាទខាងក្រោមគឺគេដាក់ថាបាទ password ហើយខាងក្រោមមួយទៀតគឺគេឲ្យយើងធ្វើការបំពេញ password ម្ដងទៀតអញ្ចឹងមានន័យថា password ទាំងពីរនេះគឺជា password តែមួយណាគឺជា password តែមួយបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវបំពេញនៅ email មួយទៀតណាសម្រាប់ email នេះខ្ញុំជឿថាបងប្អូនភាគច្រើនគឺនឹងស្គាល់ហើយបាទសម្រាប់ email បាទគឺ email នេះគឺតែងតែយើងប្រើប្រាស់ជាប្រចាំតែម្ដងបាទគឺវាមានសារៈសំខាន់ណាស់បាទបន្ទាប់ពីបំពេញហើយឥឡូវខ្ញុំធ្វើការបង្ហាញនៅគំរូទីសិនបាទនេះបងប្អូនគ្នាបាទនេះគឺជាគំរូរបស់ខ្ញុំដែលខ្ញុំបានធ្វើការចុះឈ្មោះណាបាទគឺយើងដាក់ឈ្មោះ username របស់យើង password ទាំងពីរដូចគ្នាហើយនឹង email របស់យើងគឺយើងបំពេញនៅខាងក្រោមបាទបន្តមកយើងគ្រាន់តែធ្វើការបំពេញបាទពាក្យថាបាទ create account នៅត្រង់ចំណុចខាងក្រោមនេះបាទបន្ទាប់ពីយើងធ្វើការចុចនៅលើពាក្យថា create account ហើយគឺយើងបានធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយណាទទួលបានជោគជ័យហើយតោះឥឡូវយើងត្រូវតែចូលទៅកាន់ account របស់យើងវិញថាតើយើងត្រូវ
ចូលដល់របៀបណាបាទហើយដើម្បីចូលទៅកាន់ account របស់យើងវិញបានបើសិនជាយើងបានធ្វើការចេញពី website មួយនេះណាបងប្អូនគ្នាត្រូវកលេចមកមើលត្រង់ចំណុចនេះយើងនឹងឃើញក្បាលមនុស្សបន្ទាប់មកយើងនឹងឃើញពាក្យថា register ហើយនឹង login ឥឡូវយើងចុចលើពាក្យ login តែម្ដងបន្ទាប់មកគឺគេឲ្យយើងធ្វើការបំពេញបាទនេះឃើញទេឥឡូវខ្ញុំធ្វើការបំពេញទីសិនអញ្ចឹងនៅត្រង់ចំណុចនេះគឺបងប្អូនគ្នាត្រូវបំពេញនៅ email របស់បងប្អូនទាំងអស់គ្នាបន្ទាប់មកយើងធ្វើការបំពេញនៅ password របស់យើងគឺនៅខាងក្រោមនេះតែម្ដងណាយើងធ្វើការបំពេញបន្ទាប់មកទៀតយើងគ្រាន់តែចុចនៅលើពាក្យថា login តែម្ដងមកយើងចុចលើពាក្យ login មកបាទឥឡូវគឺការចូលទៅកាន់ account របស់យើងហ្នឹងគឺទទួលបានជោគជ័យហើយណាទទួលបានជោគជ័យតើឥឡូវយើងកលេចមកមើលត្រង់ចំណុចនេះវិញបាទកន្លែងសញ្ញាត្រី3បាទយើងចុចមកហើយខ្ញុំគឺនៅក្នុងក្រុម3សម្រាប់ក្រុមនីមួយគឺមាន BAP គឺខុសៗគ្នាឥឡូវយើងចុចលើពាក្យ dashboard នេះសិនហើយយើងអាចធ្វើការ scroll ឡើងមកលើបាទយើងអាចធ្វើការ scroll ឡើងមកលើមកក្រុម1គឺបងប្អូនអរគ្នាគឺឃើញហើយបាទក្រុម1គឺយើងទទួលបានការរកលុយណាគឺយើងទទួលបានក្នុងមួយថ្ងៃគឺ14សេនណា14សេនក្រុម2គឺយើងទទួលបាន29សេនក្រុម3គឺយើងទទួលបានបាទ53សេនរហូតទៅដល់ក្រុម13បាទក្រុម13ដែលយើងអាចคลิกក្នុងមួយថ្ងៃទទួលបាន$380បាទ$380បងប្អូនគ្នាអាចធ្វើការរកលុយ free ជាមួយនឹង website មួយនេះក៏បានឬក៏យើងអាចធ្វើការដាក់លុយក៏បានដែរតែបើសិនជាបងប្អូនគ្នាចង់ធ្វើការឡើងក្រុមឲ្យបានលឿនគឺបងប្អូនគ្នាត្រូវធ្វើការដាក់លុយដើម្បី upgrade account ទៅល្អជាងសម្រាប់ការដាក់លុយគឺយើងអាចដាក់បានចាប់ពី$5ទៅគឺយើងអាចដាក់បានបងប្អូនគ្នាតើឥឡូវចុចកន្លែងសញ្ញាត្រី3ហើយយើងឥឡូវខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាទីសិនដោយសារចំនួនទឹកលុយដែលខ្ញុំ earn នេះគឺខ្ញុំទទួលបាន95សេនទេអញ្ចឹងខ្ញុំនឹងធ្វើការ earn បន្ថែមទៀតឲ្យគ្រប់$1ខ្ញុំនឹងធ្វើការឡើងបាទឡើងនៅ level នេះមិនឡើងទេគឺខ្ញុំនឹងទិញ BAP នេះឲ្យបានកាន់តែច្រើនព្រោះលុយ$1នេះយ៉ាងច្រើនគឺយើងនៅបាទគឺនៅក្នុងក្រុម3នៅឡើយទេហើយនេះគឺជា main balance ហើយសម្រាប់បងប្អូនគ្នាដែលចង់ធ្វើការដាក់លុយបាទបងប្អូនទាំងអស់គ្នាអាចមើលបាទlink បាទនៅខាងក្រោមវីដេអូរបស់ខ្ញុំឥឡូវខ្ញុំបង្ហាញតែម្ដងបាទបង្ហាញតែម្ដងទៅឥឡូវបងប្អូនគ្នាអាចចុចដើម្បីដាក់លុយចូលបានណាយើងអាចចុចលើពាក្យថា add fund បាទយើងចុចកន្លែងហ្នឹងមកបាទឥឡូវ add fund យើងធ្វើការ scroll ឡើងមកលើមកបងប្អូនទាំងអស់គ្នានឹងឃើញត្រង់ចំណុចនេះគឺយើងអាចធ្វើការដាក់លុយតាមរយៈperfect money បាទ Payeer ឬក៏ Bitcoin ជាដើមបាទឥឡូវដើម្បីធ្វើការដាក់លុយបានឥឡូវចេះខ្ញុំនឹងធ្វើការបង្ហាញតាមរយៈជាលក្ខណៈដូចកុំព្យូទ័រវិញបងប្អូនគ្នាត្រូវកលេចមកមើលកន្លែងសញ្ញាត្រី3បន្ទាប់មកយើងគ្រាន់តែចុចលើពាក្យថា digital ផ្សាយបាទដោយសារតែទម្រង់ទូរស័ព្ទដៃគឺវាពិបាកតិចចឹងណាបាទឥឡូវនេះបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការដាក់លុយគឺបងប្អូនគ្នានឹងឃើញពាក្យថា amount នៅត្រង់ចំណុចនេះណា amount យើងគ្រាន់តែធ្វើការដាក់ថាតើយើងចង់ដាក់ចំនួនប៉ុន្មានបាទថ្ងៃមុនគឺខ្ញុំបានធ្វើការដាក់ចំនួន$10ហើយបើសិនជាបងប្អូនគ្នាចង់ដាក់$5យើងចុច$5មកបាទចុចលើ$5ហើយបងប្អូនគ្នាត្រូវចុចកន្លែងនេះបាទចុចលើពាក្យថា add fund ណាឥឡូវចេះបងប្អូនគ្នាដោយសារតែវីដេអូនេះខ្ញុំមិនធ្វើការដាក់លុយបន្ថែមទេបើសិនជាបងប្អូនគ្នាចង់ដឹងថាការដាក់លុយបាទជាមួយនឹង app មួយនេះដាក់ដោយរបៀបណាបងប្អូនទាំងអស់គ្នាអាចមើល link នៅខាងក្រោមវីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញនៅវីដេអូមួយពាក់ព័ន្ធនឹងការដាក់លុយបញ្ចូលទៅកាន់បាទ website មួយនេះតែម្ដងតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការរកលុយសិនឥឡូវយើងចុចកន្លែងនេះមកបាទវីដេអូមួយនេះបើសិនជាបងប្អូនគ្នាមិនយល់អាចធ្វើការឆាតមកកាន់ខ្ញុំតាមរយៈ Facebook page ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូមួយនេះតោះឥឡូវបងប្អូនគ្នានឹងឃើញពាក្យថា earn បាទឃើញទេនេះគឺមានរហូតដល់30យើងចុចមើលថាតើមានអ្វីខ្លះ30នេះគឺយើងអាចធ្វើការរកបាទជាមួយនឹង BAP នេះណាបាទ BAP នេះគឺយើងអាចធ្វើការរកហ្នឹងគឺបានចំនួនបាទគឺ200បាទ200 BAP ក្នុងមួយថ្ងៃឥឡូវយើងចុចមកគឺយើងមានចំនួន10ណា10នេះឃើញទេគឺ10ក្នុងមួយคลิกហ្នឹងគឺយើងទទួលបាន20 BAP BAP នេះហើយគឺជាអ្វីដែលយើងត្រូវធ្វើការបាទធ្វើការដំឡើងនៅក្រុមនីមួយៗគឺយើងត្រូវការ BAP នេះតែម្ដងណាបាទឥឡូវមួយទៀត
ខ្ញុំនឹងបង្ហាញឥឡូវយើងចុចកន្លែង earn ដដែលហើយយើងឃើញ view ad បាននៅខាងលើគឺមាន20ហ្នឹងបាទ view ad ហ្នឹងគឺជា view ដែលយើង click ដើម្បីទទួលបានលុយតែម្ដងណា click ដើម្បីទទួលបានលុយ click ដើម្បីទទួលបានលុយគឺយើង click ឥឡូវខ្ញុំឧទាហរណ៍មួយយើងចុចលើនឹងមកហើយបន្តមកយើងធ្វើការ scroll ឡើងមកលើយើងនឹងឃើញពាក្យថាបាទ view បាទ view page ad ហ្នឹងយើងចុចលើនឹងមកបងប្អូនគ្នាយកម្រាមដៃរបស់យើងនឹង scroll ទាញពីខាងស្ដាំមកឆ្វេងណាបាទឥឡូវឃើញគឺកំពុងតែដើរហើយឥឡូវបងប្អូនរបស់គ្នារងចាំតិចឲ្យនាទីនឹងដើរផុតសិនខ្ញុំនឹងធ្វើការបង្ហាញបន្តបាទឥឡូវបងប្អូនគ្នានឹងឃើញពាក្យថា confirm ហើយបាទយើងចុចលើពាក្យ confirm នឹងមកបាទ confirm មកគឺយើងបាន click ទៅលើពាណិជ្ជកម្មនឹងបានមួយហើយឥឡូវខ្ញុំនឹងធ្វើការបង្ហាញការ click ហ្នឹងឲ្យគ្រប់បាទ$1សិនដើម្បីដាក់លុយចូលដើម្បីទិញ BAP បន្ថែមបាទឥឡូវនេះខ្ញុំបានធ្វើការ earn គ្រប់$1ឥឡូវយើងចុចកន្លែងនេះមកសញ្ញាត្រី3បងប្អូនអរគ្នានឹងឃើញហើយឃើញទេគឺ$1តោះឥឡូវបងប្អូនអរគ្នាដើម្បីធ្វើការដំឡើងគ្រប់នេះបានណាដំឡើងគ្រប់នេះបានណាបាទបងប្អូនគ្នាដូចខ្ញុំបានចាក់ចឹងគឺយើងអាចរកលុយដោយ earn ខ្លួនឯងឬក៏យើងរកលុយដាក់លុយបញ្ចូលបន្ថែមណាឥឡូវនៅក្នុងវីដេអូនេះខ្ញុំបង្ហាញពីរបៀបនៃការយកលុយបាទនៅកន្លែង earn នេះយកមកដំឡើងឬគ្រប់ឬក៏ទិញនៅ BAP បន្ថែមហើយសម្រាប់វីដេអូនៅខាងក្រោមវីដេអូមួយនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការដាក់លុយបងប្អូនគ្នាអាចមើលនៅខាងក្រោមវីដេអូនេះបានតើឥឡូវដើម្បីធ្វើការទិញ BAP នេះឲ្យឡើងគ្រប់បានបងប្អូនគ្នាត្រូវកលេចមកមើលខាងក្រោមបាទខាងក្រោមនេះគឺយើងចុចមកនេះឃើញទេបាទយើងចុចមកចុចលើនឹងពាក្យនឹងមកបាទឥឡូវយើងចុចលើពាក្យនឹងហើយបងប្អូនគ្នាធ្វើការ scroll ឡើងមកលើណា scroll ឡើងមកលើបាទដើម្បី up level ឡើងបានហើយមួយទៀតហ្នឹងដូចខ្ញុំនិយាយចឹងចំនួន$1របស់ខ្ញុំហ្នឹងខ្ញុំជឿថាมันអាច up ដល់ level 4បានទេណាអញ្ចឹងហើយគឺនៅក្នុង level 3នៅឡើយទេប៉ុន្តែគ្រាន់ថាយើងទិញ BAP បន្ថែមដើម្បីកុំឲ្យវាធ្លាក់ណាកុំឲ្យវាធ្លាក់ដោយសារតែក្នុងមួយថ្ងៃគឺវាត្រូវធ្លាក់ BAP ណា BAP នេះគឺវាតែងតែធ្លាក់ជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងទេគឺមានតែយើងធ្វើការទិញវាបន្ថែមតើឥឡូវដើម្បីធ្វើការទិញ BAP ឬក៏ដំឡើងនៅ level នេះបានគ្រប់បានគឺបងប្អូនគ្នាត្រូវមើលកន្លែងនេះដើម្បីធ្វើការដំឡើងបានគឺយើងត្រូវធ្វើការប្រម៉ូទទៅលើវីដេអូឬក៏ link អ្វីមួយដែលយើងចង់ធ្វើការប្រម៉ូទឧទាហរណ៍ថា website ដែលបងប្អូនគ្នាកំពុងទៅលេង website អ្វីគឺយើងអាចយក link នឹងមកដាក់នៅត្រង់ចំណុចនេះឥឡូវខ្ញុំឧទាហរណ៍ខ្ញុំដាក់តែម្ដងបាទខ្ញុំផាសបញ្ចូលនេះគឺជាបាទនេះគឺជា link របស់ខ្ញុំបាទគឺ link kebox.net បន្ទាប់មកគឺយើងកលេចមកមើលខាងក្រោមគឺជាចំនួនទឹកលុយដែលយើងចង់ធ្វើការដាក់បញ្ចូលបើសិនជាយើងដាក់$10គឺយើងចុច$10មកណាបើយើងចង់ដាក់$1គឺយើងចុច$1អញ្ចឹងចំនួនទឹកលុយដែលខ្ញុំបាន earn មិញហ្នឹងគឺមានតែ$1ទេដូចនេះហើយគឺខ្ញុំដាក់តែ$1ហ្នឹងណាបន្ទាប់មកយើងកលេចមកមើលខាងក្រោមគឺគេដាក់ថា balance នេះគឺមានតែ0.50 អញ្ចឹងមានន័យថាខ្ញុំមានតែ50សេនទេអញ្ចឹងបងប្អូនគ្នាប្រហែលជាឆ្ងល់ថាតើលុយនឹងដាក់យ៉ាងម៉េចបើមាន50សេនតាំងពីប៉ាត់ទៅនេះយើងកលេចមកមើលខាងក្រោមគឺ main balance បាទគឺ deposit ដែលយើងដាក់លុយបញ្ចូលនឹងគឺយើងមានតែនៅសល់តែ50សេនតែប៉ុណ្ណោះអញ្ចឹង50សេននេះគឺយើងមិនអាចដាក់បញ្ចូលបានទេគឺយើងអាចធ្វើការដាក់ចាប់ពី$1ណាហើយបន្ទាប់មកនេះឃើញខាងក្រោមនេះគឺជាចំនួនទឹកប្រាក់បាទដែលយើង earn អញ្ចឹងមានន័យថា$1បាទ$1ឥឡូវយើងថា$1តែម្ដងអញ្ចឹងយើងត្រូវធ្វើការផ្លាស់ប្ដូរត្រង់ចំណុចនេះយើងចុចកន្លែងហ្នឹងមកបាទគឺយើងនឹងឃើញនេះ earn គឺ$1.024អញ្ចឹងយើងយកម្រាមដៃរបស់យើងចុចត្រង់ចំណុចហ្នឹងវិញមកបាទបន្តមកទៀតបងប្អូនគ្នាយើងគ្រាន់តែចុចលើនេះបាទ purchase ហ្នឹងយើងចុចលើហ្នឹងមកបាទគឺប៉ុណ្ណឹងគឺហើយឥឡូវយើងធ្វើការនេះ refresh វាបន្តិចមកបាទ refresh បន្តិចបន្ទាប់មកយើងចុចកន្លែងសញ្ញាត្រី3ដដែលបាទនេះគឺលុយរបស់យើងនឹងគឺអស់ហើយណាលុយរបស់យើងគឺអស់ហើយ BAP របស់យើងគឺឡើងហើយឃើញនេះឡើងហើយគឺឡើងដល់30,000បាទ38,400បាទ80ណាគឺនៅក្នុងក្រុម3ដុល្លារទេឥឡូវដើម្បីចង់ដឹងថាតើក្រុមនេះនៅ level 3ហ្នឹងគឺមានចំនួនប៉ុន្មានខ្លះយើងចុចកន្លែង dashboard មកហើយយើងធ្វើការ scroll ឡើងមកលើបាទនេះ level 3ហ្នឹងគឺមានចាប់ពី26,000រហូតដល់បាទ51,000បាទ51,000គឺនៅក្នុងក្រុម3ដុល្លារទេណាក្រុម4គឺមានចាប់ពី
51000ហ្នឹងរហូតដល់98000ឥឡូវបងប្អូនអរគ្នាសម្រាប់ការបង្ហាញរបស់ខ្ញុំជឿថាបងប្អូនអរគ្នានឹងយល់ហើយប៉ុន្តែបើសិនជាករណីដែលបងប្អូនអរគ្នាមិនយល់ត្រង់ចំណុចណាបងប្អូនអរគ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូឬក៏អាចធ្វើការឆាតមកកាន់ខ្ញុំផ្ទាល់ក៏បានដែរបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ